ដូចអនន្តសេដ្ឋីញោមបដៅកូនថាកុំធ្វើបុណ្យកុំធ្វើទៀនចាញ់បោកគេទេគេខ្ជិលរស់ស៊ីគេចេះតែភូតទៅកុំធ្វើស្រាប់តែខ្លួននឹងចាស់ចិត្តស្លាប់ទៅលួចកប់កំណប់ទុក5កន្លែងតែអញកើតមកអញកាយទ្របអញធ្វើអ្នកមានទៀតស្រាប់តែអត់មានសិលទៀនស្លាប់ទៅទៅកើតជាអ្នកសុំទៀនគេកើតជាអ្នកដើររើសសម្រាមតកូលច័ន្ទឌៀលមកក្រុងសាវត្ថី1000គ្រួសារគ្រាន់តែចូលក្នុងផ្ទៃគេហ្នឹងគេរស់ស៊ីលែងបានណាគេបំបែករដ្ឋានណាចង្រៃចូលមកគេរកឃើញស្រីម្នាក់មានផ្ទៃពោះគេបដិញចេញពីក្រុមណាញោមនាងនឹងថែរសាករហូតគ្រប់ខែប្រសូតមកបានអនន្តសេដ្ឋីកើតមកភ្នែកតិចច្រមុះមុខមាត់រៀបខុសកន្លែងទាំងអស់មនុស្សយើងទោះបីស្អាតមិនស្អាតក៏រៀបប្លង់ត្រូវគ្នាប្លង់ភ្នែកចំភ្នែកច្រមុះចំច្រមុះអនាថអនៃអនន្តសេដ្ឋីភ្នែកវាចទៅឯណោះច្រមុះវាចមកឯនេះមាត់វាចទៅឯណោះដៃជើងវែងម្ខាងខ្លីម្ខាងផ្លូវគេស្មាដើរអាលាក់រហូតប៉ុន្តែម្ដាយនៅតែស្រឡាញ់កូនចាំកូនតលចេះកាន់បែងដើរសុំទានគេថ្ងៃមួយម៉ែនឹងអស់សង្ឃឹមក្នុងជីវិតចិត្តស្លាប់ហើយសុំគេលែងបានដាក់អំបែងម្ដុំលើដៃកូនកូនឯងទៅចុះឲ្យម៉ែស្លាប់តែឯងទៅកូនឯងទៅក្រែងរស់ដើរសុំគេទៅកូននឹងចេញពីម៉ែកាន់អំបែងដើរទៅយប់ខ្លះបានថ្ងៃខ្លះបានជួនបានជួនអត់យប់តណាដេកតនឹងឃ្លានខ្លាំងពេកគេលាងចានជះចោលគ្រាប់បាយមួយគ្រាប់មួយគ្រាប់ទៅរើសបាយនឹងហូបគេមើលទៅកំសត់ណាស់ដូចក្អែកទៅជុះអញ្ចឹងហើយមិនបាយអត់មានហូបហើយខោអាវអត់មានស្លៀកទៀតហើយបើថាខោអាវអត់មានហើយឲ្យតែមានកន្ទេលខ្នើយភួយមុងអត់មានទៀតកន្ទេលខ្នើយភួយមុងតង់រួមក៏អត់មានហើយផ្ទះសំបែងអត់មានទៀតផ្ទះសំបែងអត់មានហើយអត់មានដីទៀតហើយក៏កំសត់នេះមកពីណាថាជាតិមុនសេដ្ឋីឲ្យតឡាំងប៉ុន្តែគាត់មិនជឿប៉ុនអញ្ចឹងគាត់វិលកំណើតមកកើតអ្នកក្រអញ្ចឹងស្រាប់តែគាត់ចេះតែដើរដើរដល់ឡាផ្ទះគាត់ជាតិមុនញោមគាត់ចាំជាតិដើរទៅអាលឺអាលឺចូលភ្លេចដល់ក្នុងផ្ទះក្មេងក្មេងក្នុងផ្ទះនោះវាកំពុងលេងស្រែកឲ្យអាញ៉ៃវាខ្លាចក្មេងនោះត្រូវជាចៅគាត់ហ្នឹងឯងអាឪគេនោះត្រូវជាកូនរបស់គាត់នឹងចេញមកហាអ្នកសុំទានមកពីណាមុខអាក្រក់ម្លេះអញឪអញផ្ដាំថាមិនឲ្យធ្វើប៉ុនធ្វើទានឯណាអ្នកបំរើវាយបោះចោលអ្នកបំរើចេញមកជាគង់កែងជាគង់កែងគ្មានឯណាញោមឲ្យវាយដួលសន្លប់តោងអូពីក្នុងផ្ទះទៅដល់ក្រៅផ្ទះកវែងភីងសំណាងល្អមិនចំដុំថ្មចំកំណោសម្រាមព្រោះដង្ហើមចង្រិតនៅទឹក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 នៅក្នុងបានព្រះអង្គយាងមកបិណ្ឌបាតដល់កន្លែងនឹងដែរសួរអនន្តអនន្តមានឃើញកូនក្មេងទេអនន្តថាឃើញព្រះអង្គអនន្តទៅហៅមូលសរីមកមូលសរីចេញមកមិនដែលគោរពព្រះមិនដែលគោរពព្រះសង្ឃនេះចេញមកធ្វើថ្មឹងទៅព្រះអង្គថាមូលសរីស្គាល់កុមារនឹងដែរអត់ទេអត់ស្គាល់ទេអនន្តសេដ្ឋីឪពុកណាឯងតាហេហេអត់ទេឪខ្ញុំទៅខាត់ឋានលើហើយឪខ្ញុំជឿសាសនាព្រះព្រះមកយកឪខ្ញុំទៅឋានលើឪខ្ញុំជឿសាសនាព្រះព្រំព្រះព្រំមកយកឪខ្ញុំទៅឋានលើអត់មានមកកើតថោកទាបចឹងទេព្រះអង្គថាណែមូលសរីនឹងអនន្តសេដ្ឋីឪពុកណាឯងគាត់នឹងកប់កំណប់ទុក5កន្លែងឯងប្រហែលជាមិនដឹងទេនឹងឯនោះលឺតែកំណប់លែងហ៊ានប្រកែកតិចមែនទៅអើបើណែឯងចង់ដឹងយកក្មេងនឹងទៅងូតទឹកឲ្យស្អាតបញ្ចុកបាយឲ្យឆ្អែតទៅណែឯងដឹងណាលើកពីកំណោសម្រាមទៅជ្រលក់ទឹកលាងដោះឲ្យស្អាតភ្លឹងញោមហើយទៅអង្គុយបញ្ចុកបាយបញ្ចុកបាយតលឆ្អែតក្មេងនឹងវាមានកម្លាំងវាដើរតាមលបងដើរដើរចោលទៅនេះទៅនេះទៅនេះគេកាយមកបានមាសមកពីងដើរទៅទៀតទៅនេះទៅនេះកាយមកបានមកពីង5កន្លែងកាយបានទាំង5កន្លែងមានមនុស្សផ្អើលមកពេញក្រុងសាវត្ថីឲ្យកក្រឹករាប់ពាន់នាក់អ្នកណាមិនជឿគឺច្បាស់ពេលនឹងហ្មងអ្នកជឿសាសនាដទៃរត់មកទាំងអស់មនុស្សយើងកើតវិញមែននេះកើតវិញមែនមានអីផោះតាំងលោកសេដ្ឋីកើតវិញហើយគាត់មកមិនបាននឹងថាសេដ្ឋីគាត់ចំណាំកំណប់គាត់5កន្លែងកាយឃើញវិញទាំងអស់គេមកមើលអើមែនវិញមនុស្សកើតវិញមែននេះគាត់កើតជាអ្នកក្រមើលដឹងកំណប់មនុស្សមករាប់ពាន់អ្នកបានព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់បតតាមមត្ថិតនមត្ថិតិពីលោវិហញ្ញតិអត្តាហិអត្តណោណដ្ឋិកតោបតតាកតោតនន្តិជនពីលហួងហែងកន្ទុកកន្ទិញទ្របអញមានកូនអញមានរបស់អញមានបណ្ឌទីបំផុតខ្លួនយើងមិនអាចយកទៅជាមួយបានផងមាសយើងជៀនយើងខ្សែកយើងខ្សែដៃយើងកបិលយើងឥឡូវរបស់យើង20 30 40ឆ្នាំទៀតកបិលយើងទៅនៅតិចគេខ្សែកយើងទៅនៅកគេជៀនយើងទៅនៅដៃគេខ្សែដៃយើងទៅនៅដៃគេបើយ៉ាងយូរណាស់90ឆ្នាំទៀតវាទៅនៅដៃគេអស់ហើយណាញោមណារបស់យើងឥឡូវនឹងតិចទៀតមានម្ចាស់ផ្សេងទាំងអស់ម្ល៉េះហើយយើងតែខ្លួនយើងនឹងយកទៅអត់បានផងគេដុតចោលឆ្កោះចោះឆ្កោះឡើងបានតែមកកញ្ចប់នឹងអញ្ចឹងមានអីយកទៅបានបើគ្មានធ្វើបុណ្យកុសលទេណែឯងមិនអាចកើតមកមានទ្រព្យទៀតទេគេស្ដាប់ធម៌គឺយល់ហ្មងញោមឲ្យអ្នកខ្លះសម្រេចសោតតាសកតិអនាគាអ្នកខ្លះថ្វាយខ្លួនជាឧបាសកឧបាសិការសាសិល5ចាំសិល8អនន្តសេដ្ឋីពីអ្នកអពុកូនអង្គុយទៅទៅមុខលេងឡងលេងឡងអើលោកទេហ៎អើទេទេទៅគ្មានព្រោះផងគ្មានយល់ផងគ្មានព្រោះទេអត់ព្រោះអត់ចេះស្ដាប់មកពីអីនឹងហើយពធមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណា លោកណាទេសក៏មិនស្ដាប់ លោកណាទេសក៏មិនស្ដាប់។ ឥឡូវកើតតនព្រះដល់ទៅពីជាតិ ព្រះអង្គសម្ដែងធម៌ផ្ទាល់ក៏អត់ចេះព្រោះដែរ អត់ព្រោះផង ស្ដាប់អត់យល់ផង។ គេស្ដាប់យល់លន់ ឯងស្ដាប់អត់ព្រោះណាញោមណា ចឹងស្ដាយចឹង។ ចឹងបានថានឹងមនុស្សយើងស្លាប់ទៅអាចវិលកំណើតទៅអ្នកក្រ ទៅអន់ ទៅថោកទាបក៏មានដែរ។ អញ្ចឹងយើងរស់តាំងពីដើមមកបានប៉ុណ្ណេះ ដោយសារគ្រឿងបច្ច័យ4ដែលយើងហូបចុក ដែលយើងរកបានមក។ ឥឡូវបើយើងចង់រស់ទៀត គេឲ្យយករបស់នឹងដាំពូជទៀត យកមកធ្វើជាបុណ្យកុសលទៅ ដើម្បីវាបានផ្លែផ្កា ឲ្យយើងកើតមកចេះហូបបាយទៀត ចេះស្លៀកពាក់ទៀត មានផ្ទះនៅទៀត មានសុខភាពល្អទៀត។ កម្មវាចាត់ចែងឲ្យយើងកើតមកមានកន្លែងផ្ទះធំទំនំខ្ពស់ មានចេះហូបបាយ ចេះស្លៀកខោហ្នឹងហើយ។ បើយើងមិនបានដាំពូជទុកទេ ទៅអនាគតជាតិលែងចេះស្លៀកខោហើយ។ ស្រួលស្រួលគេថែមជើងឲ្យបាន2ទៀត ទៅជាជើង4កតុយ1ក៏មាន ជើង2មានស្លាបក៏មាន ព្រោះអត់ចេះស្លៀកខោ កុំឲ្យរុយរោម កុំឲ្យមូសខាំ គេដាក់កតុយឲ្យមួយក្រនបកណាញោមណា។ នឹងមកពីលែងបានដាំពូជស្លៀកខោទុក កើតទៅជាតិក្រោយលែងចេះស្លៀកខោតែហ្មង។